ជម្រាបសួរបងប្អូនទាំងអស់គ្នានៅថ្ងៃជប់សម្រាប់ជួបជុំក្រុមគ្រួសារតើបងប្អូនចូលចិត្តពិសាម្ហូបបែបណាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើយ៉ាហនដែលជាម្ហូបដ៏ពេញនិយមរបស់ប្រជាជនខ្មែរយើងវីដេអូនេះចែកចេញជា 3 ដំណាក់កាលទី 1 ខ្ញុំនឹងបង្ហាញអំពីរបៀបធ្វើទឹកសុបមន់សម្រាប់ធ្វើយ៉ាហនបន្ទាប់មកទៀតគឺរបៀបធ្វើយ៉ាហនហើយចុងក្រោយគឺរបៀបធ្វើទឹកតៅហ៊ូសម្រាប់
ឆ្នាំងធំល្មមមួយរួចត្រូវដាក់ទឹកចូលចំនួន 2 លីត្រកន្លះបន្ទាប់មកយើងត្រូវដាំវាឲ្យពុះជាមុនសិននៅពេលដែលទឹកពុះហើយយើងត្រូវដាក់មួនចូលបងប្អូនអាចប្រើមួនមួយក្បាលឬមួយចំហៀងឬប្រើតែក្រុងឆ្អឹងរបស់វាក៏បានដែររួចត្រូវដាក់ដើមខ្ទឹមខ្យល់ឬស្លឹកខ្ទឹមមួយដុំធំនិងខ្ទឹមបារាំងមួយមើមហើយយើងត្រូវពុះវាជាពីរចំណែក បន្ទាប់មកត្រូវដាក់ខ្ទឹមសបួនកំពឹសម្រេចគ្រាប់មួយស្លាបព្រាកាហ្វេនិងអំបិលមួយស្លាបព្រាកាហ្វេផងដែររួចត្រូវរំងាស់វានៅលើភ្លើងហឹមហឹមយ៉ាងហោចណាស់ឲ្យបានមួយម៉ោងដើម្បីឲ្យសាច់មាន់ចេញជាតិតែប៉ុណ្ណឹងយើងអាចទុកវារំងាស់ចោលនៅលើភ្លើងហើយងាកមកធ្វើគ្រឿងយ៉ាហនវិញដោយដាក់ម្ទេសក្រៀមឬម្ទេសឆ្អើរត្រាំទឹកក្តៅជាមុនសិនបន្ទាប់មកយើងត្រូវហាន់រំដេងម្ដងជាចំណិតស្ដើងស្ដើង រួចត្រូវដំគល់ស្លឹកគ្រៃ2គល់ហើយកាត់វាជាកង់ខ្លីៗដើម្បីឲ្យវាចេញក្លិននិងរសជាតិបន្ទាប់មកយើងត្រូវចិញ្ច្រាំខ្ទឹមស 3 កំពឹសនិងខ្ទឹមក្រហមចំនួន 2 កំពឹសហើយទុកវាមួយឡែកបន្ទាប់មកទៀតយើងត្រូវយកម្ទេសក្រៀមដែលយើងបានត្រាំទុកអំបាញ់មិញមកចិញ្ច្រាំឲ្យម៉ត់បងប្អូនត្រូវលាងសម្អាតវាហើយឆ្កឹះគ្រាប់ចេញឲ្យអស់មុននឹងយកមកចិញ្ច្រាំ ចុងក្រោយយើងត្រូវកិនឬបុកបង្គាក្រៀមចំនួន 4 ស្លាបព្រាបាយបើបង្គាក្រៀមរបស់បងប្អូនមានជាតិប្រៃត្រូវដាក់វាត្រាំទឹកយ៉ាងហោចណាស់ឲ្យបាន 5-10 នាទីជាមុនសិនដើម្បីកាត់បន្ថយជាតិប្រៃឥឡូវយើងអាចចាប់ផ្ដើមធ្វើយ៉ាហនដោយបើកភ្លើងឬបើកហ្គាសខ្សោយៗកុំឲ្យឆ្នាំងក្តៅខ្លាំងពេករួចត្រូវដាក់ប្រេងឆាចូលចំនួន 2 ស្លាបព្រាបាយហើយសិមដាក់ខ្ទឹមសនិងខ្ទឹមក្រហមដែលយើងបានចិញ្ច្រាំអំបាញ់មិញចូលទាំងអស់រួចត្រូវឆាវាឲ្យឡើងពណ៌ក្រហមនិងមានក្លិនឈ្ងុយ បន្ទាប់មកត្រូវដាក់គល់ស្លឹកគ្រៃរំដេងនិងស្លឹកក្រូចសើចចំនួន 4 សន្លឹកហើយត្រូវលីងវាចូលគ្នារហូតទាល់តែមានក្លិនឈ្ងុយជាមុនសិនបន្ទាប់មកទៀតត្រូវដាក់ម្ទេសក្រៀមចូលហើយឆាវានៅលើភ្លើងហឹមហឹមដើម្បីឲ្យសម្លមានពណ៌ក្រហមស្អាតរួចមកយើងត្រូវដាក់គ្រឿងផ្សំរសជាតិដោយដាក់ស្ករត្នោត 1 ស្លាបព្រាបាយស្ទើកាពិកន្លះស្លាបព្រាបាយ និងទឹកត្រីចំនួន 4 ស្លាបព្រាបាយរួចត្រូវឆាវាចូលគ្នាឲ្យសព្វរហូតទាល់តែគ្រឿងទាំងអស់មានក្លិនឈ្ងុយខ្លាំងបន្ទាប់មកសិមដាក់បង្គាក្រៀមដែលយើងបានកិនទុកអំបាញ់មិញរួចត្រូវដាក់គ្រឿងសាតេ 1 កញ្ចប់ទឹកអំពិលទុំសុទ្ធ 1 ស្លាបព្រាបាយពេញហើយសិមដាក់ខ្ទិះដូងចូលចំនួន 100 មីលីលីត្ររួចត្រូវឆាវាចូលគ្នាឲ្យសព្វរយៈពេល 4 ទៅ 5 នាទីដើម្បីឲ្យគ្រឿងចូលជាតិងំល្អ បន្ទាប់មកត្រូវដាក់ទឹកស៊ុបមាន់ដែលយើងបានរំងាស់ទុកអំបាញ់មិញចូលចំនួន 1 លីត្រសិនហើយសម្រាប់សម្លនេះបងប្អូនអាចប្រើទឹកដូងទុំចំនួនទឹកស៊ុបមាន់ក៏បានដែររួចហើយយើងត្រូវបើកភ្លើងឬដំឡើងគេឲ្យខ្លាំងជាងនេះដើម្បីឲ្យទឹកសម្លពុះនៅពេលដែលយើងហនចាប់ដើមពុះយើងត្រូវដាក់សណ្ដែកដីលីងចូលចំនួន 2 ស្លាបព្រាបាយឬទឹកជាច្រើនជាងតាមដែលបងប្អូនចូលចិត្ត រួចត្រូវដាក់ខ្ទិះដូងដែលនៅសល់ចំនួន 150 មីលីលីត្រចូលទាំងអស់ហើយទុកវាពុះម្ដងទៀតគឺជាការស្រេច។ចុងក្រោយខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើទឹកតៅហ៊ូសម្រាប់ពិសាជាមួយនឹងស៊ុបយ៉ាហននេះគឺយើងត្រូវការតៅហ៊ូប្រៃកន្លះកែវហើយយើងត្រូវកូរវាឲ្យបែកម៉ត់ចូលគ្នាជាសាច់តែមួយ។បន្ទាប់មកយើងត្រូវដាក់ស្ករ 2 ស្លាបព្រាបាយនិងទឹកក្រូចឆ្មារ 6 ស្លាបព្រាបាយហើយត្រូវកូរវាចូលគ្នាឲ្យសព្វ។ នៅពេលដែលវារលាយចូលគ្នាសព្វល្អហើយយើងត្រូវដាក់ទឹកដោះគោឆៅឬទឹកដោះគោស្រស់ចំនួន 100 មីលីលីត្រហើយនិងប៊ឺសាបចំនួន 25 ក្រាមឬស្មើនឹង5 ស្លាបព្រាបាយពេលវារលាយហើយរួចត្រូវកូររហូតទាល់តែប៊ឺចូលគ្នាសព្វល្អជាមួយនឹងទឹកតៅហ៊ូចុងក្រោយយើងត្រូវដាក់ម្ទេសនិងខ្ទឹមសចូលតាមចំណងចំណូលចិត្តគឺជាការស្រេច។សម្រាប់ទឹកជ្រលក់នេះយើងមិនគួរធ្វើឲ្យវារាវពេកឬក៏ខាប់ពេកនោះទេ
តែប៉ុណ្ណឹងម្ហូបរបស់យើងមករៀបចំរួចរាល់ហើយបងប្អូនអាចពិសាស៊ុបយ៉ហននេះជាមួយនឹងបន្លែស្រស់ៗឬជាមួយសាច់គោប្រហិតនិងគ្រឿងសម្រាប់ផ្សេងៗតាមដែលបងប្អូនចូលចិត្តហើយជាពិសេសគឺនំបញ្ចុករបស់ខ្មែរយើងអរគុណច្រើនបងប្អូនទាំងអស់គ្នាខ្ញុំសង្ឃឹមថាបងប្អូននឹងចូលចិត្តវីដេអូនេះហើយសូមសារឡើងបងធ្វើម្ហូបនេះពិសាជាមួយនឹងក្រុមគ្រួសារ អរគុណច្រើនបងប្អូនទាំងអស់គ្នាប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរខមមិននៅខាងក្រោមហើយសូមកុំភ្លេចជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងហើយសូមជួយ share video នេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា